បងប្អូនអ្នកដែលមានបញ្ហាពវៀនហើមគុណពវៀនមិនបាច់ទៅព្យាបាលនរណាទេមកព្យាបាលសុបរាននេះព្យាជួយសុបរាននេះផ្នែកជួយឲ្យជាអ្នកជំងឺពិត100%ដោយសារបងស្រីគាត់ជីហើយបងណាមើលបាយរៀបរាប់ឈឺឬមិនឈឺឈឺមិនឈឺមិនខ្លះល្មមណា កូនវៀនហ្នឹង បាទបើគុណពវៀនណា ហើមវៀនហើយគ្រុនវៀនហ្នឹង អញ្ចឹង ខ្លាំងក្រោយ គុណពវៀនខ្លាំង ចា ហើយថាម៉េចពេលថាម៉េច ពេលថាហើម ហើមពោះវៀន អាលៀកទៀត អាលៀកទៀត ហ្នឹងហើយ ហើយមិនអាកាឈឺឈឺចុកចាប់មិនដែរមិនដែរ ក្តៅញាក់ហ្មង ដៅព្រឺគេព្រឺងាមកណា ព្រឺងាព្រឺងាញាក់ ឈឺចាក់ពេលឈឺឈឺចាក់ពេលមួយខែហើយ ខ្ញុំឈឺយកដាក់អាមកនេះដែរហ្នឹងបើស្រាប់ថាធ្ងន់ធ្ងន់អាពេលនេះហ្នឹងធ្ងន់ បាទ ក្រោយ ហើយបើឲ្យទៅទៅព្យាបាលផកថ្នាំនោះអត់បាត់ទេ ឆ្នាំហ្នឹងបានតែមកស្រាក់ទេ អញ្ចឹងបានមកធូរណា មកធូរទេ បាទអស់រាប់រយឡើងមើលជាណា តែមកធូរទេឆ្នាំពេទ្យមកធូ អញ្ចឹងហ៎ រទៅសាមកវិញហើយ អឺ ដល់ដាក់ឆ្នាំគាត់ហ្នឹងទេ ជាជាជាមួយឆ្នាំហើយ អូយូរហើយមួយឆ្នាំពីរឆ្នាំជាងហើយ អូជាតាំងពីយូរមកហ្នឹងណា ខ្ញុំទិញខ្ញុំទិញយូរហើយនោះ មិនមែនប្រហែលជាមួយឆ្នាំពីរឆ្នាំប្រហែលជារាប់ឆ្នាំមកហើយយូរហើយ បាទ បាទយូរហើយ ហើយ ហើយបងនៅខាងណាវិញ នៅពេជ្រប៉ា ខ្ញុំនៅពេជ្រប៉ា អត់ទៅចម្ប៉ាទេ បាទ អឺសុកពីរាំងខេត្តព្រៃវែងណា នៅពេជ្រប៉ាយើង ហ្នឹងហើយហើយឈ្មោះបងឈ្មោះអីគេ យ៉ងស្រី ចងស្រីណាអឺឥឡូវប្រៃកើតត្មងនោមរងនោមឈឺម្ដង បាទ អឺប្រិយមនុស្សមកឈឺនោមមកកាហាយចង់ណា តែហាយចុង ហ្នឹងហើយហើយតើគាត់ ពណ៌ក្រហមឆេះយ៉ាង អហ្នឹងហើយអញ្ចឹងបងបងស្រីគាត់ជឿជាក់លើសុបរានឆ្នាំអញ្ចឹងគាត់មកឲ្យប្រិយគាត់ព្យាបាលជំងឺត្មងនោមមួយទៀតអញ្ចឹងអរគុណច្រើនបងណា បាទបាទ ហ្នឹងហើយហើយបតៃជាអីទេឆ្នាំនេះហ្នឹងហើយហើយជាជាងតមអាហ្នឹងជាងតមសាច់គោគ្រឿងសមុទ្ររបស់ផ្អាប់កំហូប បាទ របស់ផ្អាប់អីទៅពាំងត្រប់អីណា បាទ ពាំងត្រប់ហើយអឺនិយាយចំសាច់គោពាំងវាអីគ្រឿងសមុទ្រមកក៏ខ្លាំងដែរហ្នឹងហើយ ពាំងបកាយពាំង បាទ ពាំងលេខ1បណ្ដោយ បាទហើយហើយយើងតមស្រាតិចទៅណា បាទបាទ តមស្រាតមតិចទៅបានដើម្បីឲ្យវាជាការពារ មក មក តមនេះទៅមក បាទ កុំរៀនតិចអី បាទ ដាច់មក ហ្នឹងហើយបើបានដាច់ទៅល្អហើយ បាទ បើបានដាច់ណា សំខាន់ជីវិតយើង ហ្នឹងអាបើឲ្យខូចត្មងនោមឲ្យ មានណាទៅកូនកលៀន ទៅកលៀនណា បើឲ្យខូចកលៀនបើឲ្យមានប្រហែល10000ដុល្លារក៏មើលជាដែរ មានជំងឺអ្នកមាន បាទ ចូលជំងឺអ្នកមាន ណាបើមានប្រហែល10000ដុល្លារក៏មើលជាដែរហ្នឹងហើយអញ្ចឹងបើឲ្យព្យាយាមហូបណា បាទ ហូបតែមួយឈុតឬពីរឈុតទេបានហើយមិនហូបច្រើនទេតាមហ្នឹងណា បាទ បាទបើព្យាយាមហូបហ្នឹងហើយអញ្ចឹងអរគុណច្រើនមកណា បាទបាទ ហ្នឹងហ្នឹងហ្នឹង